ក្នុងចម្លើយតបទៅនឹងសំណួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមនុស្សខ្មែរនឹងមានជំនឿជឿទុកចិត្តលើខ្លួនឯងវិញនោះលោកបណ្ឌិតកេងវណ្ណសាក់បានមានប្រសាសន៍ថាក៏បីរៀនសូត្រឲ្យស្គាល់ថាតើខ្មែរនោះជាអ្វីសិនរៀងរើសសាច់ឈាមយ៉ាងម៉េចមានប្រវត្តិដំណើរដើមតោងយ៉ាងណាភ្ជាប់ទៅនឹងទំនាក់ទំនងតាំងតែពីមុនប្រវត្តិសាស្ត្រដែលហៅថាបុរេប្រវត្តិតាមការរកឃើញវត្ថុបុរាណដែលគេជីកបាន ពីក្នុងដីតាមស្ថានីយ៍ប្រវត្តិសាស្ត្រនានារៀងរៀបមកដល់អាគារសំណង់សិល្បៈផ្សេងៗរហូតដល់មកទម្រង់ទ្រង់ទ្រាយនៃពាក្យសម្ដីខ្មែរជាដើមនៅពេលនេះលោកសាស្ត្រាចារ្យកេងវណ្ណសាក់នឹងបញ្ចប់នៅភាគផ្ដើមសេចក្ដីពីចំណុចដែលថាការយល់បាននៅទំនាក់ទំនងដែលជាមែកធាងនៃប្រវត្តិសាស្ត្រសង្គមខ្មែរអាចធ្វើឲ្យមនុស្សខ្មែរនឹងមានជំនឿលើខ្លួនឯងបានសូមជឿមិន នឹងពួកទស្សនវិទូនៃគេចោតចំណោតសង្គមមនុស្សរបបគ្រប់គ្រងរៀបចំសង្គមតាំងពីបរមរាណយូរយារមករហូតមកដល់សព្វថ្ងៃហ្នឹងក៏អាចប្រៀបធៀបបានទៅនឹងក្បួនខ្មែរនឹងកាន់គ្រប់គ្រូទាំង5ហ្នឹងពេលមកតែប្រចាំហ្នឹងដែលជារឹសគល់ជាគម្រោងគ្រប់ទាំងអស់តាំងពីសិល្បៈ សំណងរហូតទៅដល់វិជាសម្រាប់កសាងសង្គមមនុស្សហើយប្រទេសជាតិយ៉ាងម៉េចយ៉ាងម៉េចហ្នឹងទាំងអស់ហ្នឹងខ្ញុំខំចេះទៅរកទៅទៀតហើយជឿជាក់តម្លៃរបស់ខ្មែរហ្នឹងគឺអាចអះអាងបានថាក្បួនដំបូនខ្មែរហ្នឹងមិនអន់ទេលោកមានតម្លៃសឹងនឹងជាងគេទៅទៀតបើក្នុងផ្នែកពាក្យសម្ដីភាសាវិញអានឹងសឹងទាំងលើសគេឯងទៅទៀតព្រោះថា វាមិនដែលមានមនុស្សលើផែនដីនឹងឯណាដែលចេះបង្កើតអក្សរនិងពាក្យសម្ដីនឹងឲ្យមានខ្យល់សូជាស្រៈវយិលខ្យល់តួជាកងសននឹងហើយខ្យល់មួយមួយនឹងជាខ្យល់ឲ្យយល់ឲ្យមានន័យសក្តីតំណាងគំនិតចិត្តឯផ្សេងផ្សេងនឹងគឺមានតែយើងខ្មែរដែលយើងធ្វើចឹងកើតដូចវាសឹងនឹងលើសលុបលើ គណិតសាស្ត្រមកទេមកទីនឹងទៅទៀតហើយយាយទៅប្រាប់គេអ្នកសញ្ញាបត្រធំធំដុកទ័រខាងមកទេមកទីអីខ្មែរហ្នឹងគេថាអូខ្ញុំទៅជឿអានឹងវាឡូហ្សិកពេកវាត្រូវពេកវាចងក្រងវាប្រព័ន្ធគ្នានឹងវាឡូហ្សិកពេកដូច្នេះវាមិនមែនជាពិតជាក់អញ្ចឹងទេអានឹងគេមិនសាក់ឯងទេចេះតែថាគេថាតើមិនទៅអីបានខ្ញុំក៏ចង់ដឹងអញ្ចឹងទេដូចថាឥឡូវ រឿងណាយយល់ហើយពួករងពួកទ្រង់ពួកក្រុងរងឯអស់ហ្នឹងចេះតែបែកខ្លួនឯងទៅអានោះដូចជាផោះតាងធំសម្រាប់នៃវិជ្ជាថានឹងត្រូវឬខុសយ៉ាងម៉េចណាគឺមិនបានទស្សនវិជ្ជាក្តីឬក៏មនុស្សគុំសម្រាប់កសាងសង្គមនយោបាយប្រទេសជាតិយើងមួយមួយទាំងអស់ហ្នឹងយើងអាចរកឃើញដោយក្រំតែយកពាក្យសម្ដីមួយម៉ាត់យកមកធ្វើវិភាក វិញឯងទៅយើងឃើញនៃសក្តីនៅក្នុងនោះទាំងអស់ហ្នឹងវាមានតែក្នុងខ្មែរយើងទេដែលឃើញចឹងបានហ្នឹងឯឯកំណត់ទស្សនៈរបស់ហ្នឹងចំណេះវិជ្ជាបែបហ្នឹងពួកអ្នកប្រាជ្ញពួកអ្នកទស្សនៈវិទូអីហ្នឹងគេចង់រករបៀបអញ្ចឹងហ្នឹងគេយូរណាស់ហើយបើយើងបង្ហាញថាអ្នកក្នុងភាសាខ្មែរក្នុងក្បួនដំបូនខ្មែរក្នុងនយោបាយខ្មែរសាសនាខ្មែរពិតហ្នឹងយើងមានអញ្ចឹងទាំងអស់ឲ្យគេហ្នឹងខ្ញុំមានធ្លាប់ ធ្វើខ្លះនឹងទៅពួកគឺរ៉េពួកនៃអង្គការកាន់សាសនាកាតូលិកហ្នឹងបាទគេបានទៅស្ដាប់អញ្ចឹងរួចមកគេមកសរសើរសប្បាយអបអរសាទរនៃជួយលើកទឹកចិត្តយើងឯងថាខ្មែរហ្នឹងសម្បំណាមានគ្រប់ទាំងអស់ខ្លួនឯងមិនចាំទៅយកពីម៉ាស៊ីសលេនីនីសពីលីបេរាលីសអីរបៀបអុកស៊ីដង់អីអញ្ចឹងទេអាចកសាងជាតិសង្គមរបស់យើងហ្នឹងដោយយក ទស្សនៈទ្រឹស្ដីព្រលឹងដួងចិត្តរបស់យើងនឹងយកមកធ្វើជាបាទជារឹសជាគល់ឲ្យបានហ្នឹងបាទអានេះយើងបញ្ចប់រឿងហ្នឹងគឺត្រង់ប៉ុណ្ណឹងទេត្រង់នេះថាខ្មែរយើងនឹងគឺអាចភ្ជាប់ទៅនឹងសំឡេងខ្យល់ពាក្យយើងនិយាយយើងសរសេរអីគ្រប់ទាំងអស់ចែកទៅកាន់តែជ្រៅជ្រះឡើងទៅ នឹងហើយជាតម្លៃដែលយើងត្រូវយល់ត្រូវស្រឡាញ់តែយល់ហើយស្រឡាញ់ហើយតែស្រឡាញ់ហើយកាន់ណាដោយថាខ្ញុំយល់អីហើយតែពលឹងខ្មែរនឹងទៅយល់គ្រូទាំង5ហ្នឹងយ៉ាងម៉េចទៅ
ອັນນັ້ນຂ້ອຍເອົາຕະສາຂ້ອຍສະຫຼັ່ງໃຫ້ຂ້ອຍເລືອກຕໍາກາງກາພຽຂ້ອຍຕໍ່ຕຸລຢູ່ຫນ່ວຍເກອ້າຍກົບສອບຈັ່ງອຸທິຫອງເມື່ອກໍໄດ້ເຈຍຄືເມື່ອຖ້າລະອໍລູກນະປາຍສາສະໜາໃສໆຈັ່ງໃນຢູ່ເມື່ອຖ້າບົນໃຫ້ບາມໃສ່ນັ້ນໃຫ້ຫາວ່າບົນໃຫ້ຫາວ່າບາມລູກສ່ອງລູກເຕສະນາລູກປະຍົນນີ້ນະບາມນັ້ນນຶກຄຽມໂຕນະຮູ້ໃຫ້ ទៅទទួលតនកម្មការនៃព្រះអង្គទៀតទោះខ្ញុំមានមិត្តម្នាក់ក៏ធ្វើសាស្ត្រាចារខាងវិជ្ជាពេទ្យវិជ្ជាបណ្ឌិតផ្នែកធ្វាន់ហ្នឹងក៏ទៅស្រុកគាត់ធ្វើបុណ្យម្ដាយគាត់ស្រុកគាត់នៅកម្ពុជាក្រោមហ្នឹងគាត់ត្រឡប់មកដល់វិញគាត់ទូរស័ព្ទនេះមកខ្ញុំហ្នឹងក៏ថាគាត់បានទៅថតរូបច្រើនយកមកបង្ហាញពួកគាត់ថានៅស្រុកគាត់ហ្នឹងនៅគ្រប់វត្តហ្នឹងគេគូររូប បង្ហាញថាបាបនេះយ៉ាងម៉េចហ្នឹងណាបាទបាទធ្លាក់ចុះនរកហ្នឹងបាបយ៉ាងម៉េចហ្នឹងគឺសិតតែឆ្នាំខ្ទះសិតតែទឹកស្ដៅពុះភ្លើងក្នុងហ្នឹងឲ្យគេយកមនុស្សទៅបោះក្នុងហ្នឹងបាទមានណាដែលអាការដែកនោះចាក់មុខរុកទៅតាំងពីក្បាលរហូតដល់ប្រហោងអាទាំងហាល់វិលទៅទៀតអីទៅទៀតគេគូយ៉ាងគឺបង្ហាញថាបាបនេះយ៉ាងម៉េចយើងមិនធ្វើបុណ្យនោះយើងមិនប្រគេនអីទៅលោកសង្ឃទៅវត្តហ្នឹងគឺយើងអាចបាបអញ្ចឹង គេកំហែងគំរាមយ៉ាងប៉ុន្តែពេលប្រៀបធៀបគ្នាទៅថាលោកបាបពុទ្ធសាសនាហើយនឹងបាបខ្មែរហ្នឹងតែតណ្ណាដែលមានតម្លៃជាងគ្នាហ្នឹងបាទបាទខ្មែរហ្នឹងសំគាល់ពួកយើងមិនដឹងថាមានរុករឺអត់នឹងមានឋានៈទៀតប៉ុន្តែថាបាបតាមខ្មែរយល់ហ្នឹងគឺថាអីដែលវានៅសបាបនៅរៀបនៅទៀបវាមិនងើបវាមិនបូនជូនពូនខ្វោះឡើងវាមិនចេះដឹងអីឡើងវាយើងថាល្ងងយើងនៅតែកងអញ្ចឹង បាទអានឹងបាទអានោះវាល្អជាងហើយយកមកជជែកថាមិនមែនអញ្ចឹងបាទអញ្ចឹងវាអត់មានមែនអញ្ចឹងថាមិនមែនទេអានឹងគេមិនបាច់ចាំថាឲ្យយើងជឿថាមាននរកទេគាត់បាទពួកទស្សនវិទូអីគេច្រើនណាស់គេអត់ទទួលថាមានឋានអីមួយទៀតដែលនរកសិតតែខ្ទះឆ្នោតស្ងោមនុស្សទាំងរស់ហើយពាក ដែលថាបាបហ្នឹងវាមិនមែនគ្រាន់តែនៅខាងក្រៅសង្កល់សភាពដែលនៅរៀបទៀបក្រាមដាមដំដាប់អីហ្នឹងប៉ុណ្ណឹងទេគឺវានៅក្នុងខ្យល់សំលេងពាក្យក្នុងទៀតខ្ញុំខ្យល់ទៀងងារហើយនឹងបោះហ្នឹងអស្ចារ្យនោះអញ្ចឹងណាលោកខ្មែរយើងនឹងអស្ចារ្យហើយអញ្ចឹងហើយយើងមិនសប្បាយរីករាយមានមោទនភាពពោះខ្មែរយើង យើងដើរនៅដៃច្រកកប៉ោនឹងទៅហើយច្រែងដាក់ពួកអាមេរិកកាំងរាំងអីហ្នឹងប្រាប់ថាអញហើយគេនេះខ្ញុំទៅខ្លាចមានទៀតលោកណានីងនឹងមិនអ្នកស្ដាប់ជាទីគោរពទើបនឹងបានស្ដាប់សេចក្ដីណែនាំជាពាក្យទូន្មានរបស់លោកសាស្ត្រាចារ្យកេងមន្សាក់លើចំណុចនៃសំណួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមនុស្សខ្មែរនឹងមានជំនឿលើខ្លួនឯងជាជាងជឿទៅលើបរទេសរហូតនោះនៅលើក្រោយខ្ញុំបាននឹងសូមនាំមកជូននៅសេចក្ដីពន្យល់ចំពោះស
สำหรับปีนี้ขีบัตรสมบูรณ์สมออกก้นหนึ่งสมชิมริบดีบัตร